តើពាក្យអរគុណសន្តិភាពយើងគួរប្រើឬអត់យើងគួរប្រើតែត្រូវមើលបរិបទថាពេលណាគួរប្រើពេលណាមិនគួរប្រើកន្លែងដែលត្រូវប្រើកន្លែងណាដែលមិនត្រូវប្រើពាក្យហ្នឹងនៅក្នុងបរិបទខ្លះយើងប្រើមកទៅជាបែងចែកជនជាតិយើងបបែកជនជាតិយើងដូចកូនមន់មកសបុកចឹងពាក្យហ្នឹងក្នុងបរិបទខ្លះខ្ញុំនិយាយថាក្នុងបរិបទខ្លះវាដូចជាយើងយកខ្ជុងទៅលាបឲ្យកូនមន់ចឹងមកសបុកជាមួយគ្នាបងប្អូនជាមួយគ្នាតែគ្រាន់តែម្ខាងទៀតមានខ្ជុង ជួលគ្នាខំគ្នាបដ ாய் អញ្ចឹងពាក្យនេះអត់មានអាក្រក់អីទេយើងមានសន្តិភាពយើងអរគុណសន្តិភាពវារឿងត្រូវតែយើងត្រូវដឹងថាពាក្យខ្លះប្រើទៅដើម្បីបង្រួបបង្រួមដើម្បីរីកចម្រើនចោះបាននៅក្នុងបរិបទខ្លះយើងប្រើទៅទៅជាបំបែកបំបាក់ជនជាតិយើងវិញធ្វើឲ្យម្ខាងទៀតមានអារម្មណ៍ថាយើងជាក្រុមផ្សេងមិនអញ្ចឹងអញ្ចឹងវាទៅជាបង្កើតជាការបែកបាក់វិញព្រោះបើវាមានសន្តិភាពប្រើមិនប្រើវាត្រូវតែមានសន្តិភាពទៅទេ តែសួរថាអត់ប្រើមិនមែនថាអត់ប្រើទេតែត្រូវដឹងបរិបទថាបើសិនជាយើងប្រើទៅក្នុងបរិបទខ្លះវាទៅជាឲ្យមានការបែកបាក់រវាងជនជាតិយើងដូចខ្ជុងយកទៅលាបមាត់កូនមន់វិញវាមិនម៉េច។